260នៅសល់មួយរឿងទៀត261ចប់ហើយនិទានជាដកហ្នឹងហើយ262អាហ្នឹងបទវិភាគអញ្ចឹងស្មារតីនិទានជាដករឿងទី260ដើម្បីបានជាកតិក្នុងការស្ដាប់ហើយត្រេះរិះពិចារណាបដិបត្តិតាមន័យពធអញ្ចឹងណាញោមរឿងហ្នឹងស្ដាប់រឿងហ្នឹងបានជាអញ្ចឹងទេនៅក្នុងសាច់រឿងនេះមានចំណងជើងថាថ្មាតខ្វាក់និងឆ្មាហ្នឹងហើយថ្មាតខ្វាក់និងឆ្មានៅក្នុងរង្វង់កញ្ចក់លោកដាក់ថាសម្ដីសប្បុរសរបស់សត្រូវប្រចាំជីវិតជាសម្ដីរបស់មច្ចុរាជសម្ដីសប្បុរសរបស់សត្រូវគឺជាសម្ដីរបស់មច្ចុរាជបានន័យថាម៉េចឥឡូវវិភាគប្រធានបទសិនដល់វិភាគហើយបានរកកន្លែងទេសឃើញសម្ដីសប្បុរសសម្ដីសប្បុរសរបស់សត្រូវសម្ដីសប្បុរសរបស់សត្រូវគឺជាសម្ដីរបស់មច្ចុរាជឥឡូវអានេះដូចតែងសេចក្តីចឹងណាតែដាក់មួយទៅដឹងត្រូវតែងយ៉ាងម៉េចឲ្យយល់ហ្នឹងហើយអាត្មាតែងសេចក្តីបានបន្ទុកច្រើនណាស់ណាញោមកាលនៅរៀនណាបើមិនអួតទេណាបន្ទុកច្រើនបើដោយសារអីយើងស្ដាប់ប្រធានបទហ្នឹងហើយយើងយកមកវិភាគហើយបានសរសេរណាឥឡូវយើងវិភាគម្ដងទៀតសម្ដីសប្បុរសរបស់សត្រូវគឺជាសម្ដីរបស់មច្ចុរាជសប្បុរសរបស់សត្រូវអញ្ចឹងចង់បានន័យថាគាត់នឹងមនុស្សអាក្រក់ប៉ុន្តែប្រើសម្ដីជាសប្បុរសហើយនឹងសម្ដីនឹងនឹងសម្លាប់ខ្លួនអ្នកដែលស្ដាប់នឹងដូចមច្ចុរាជស្លាប់សម្លាប់ចោលអញ្ចឹងបានន័យថាគាត់នឹងអាក្រក់ប៉ុន្តែនិយាយជាសម្ដីសប្បុរសដែលស្ដាប់ជាសម្ដីសប្បុរសតែសម្ដីសប្បុរសចេញអំពីមនុស្សអាក្រក់អញ្ចឹងសម្ដីហ្នឹងជាមច្ចុរាជគឺជាអ្នកសម្លាប់យើងសម្ដីហ្នឹងណាញោមណានៅស្រុកខ្មែរយើងមានច្រើនណាស់មានច្រើនបែបច្រើនធឺនិយាយជាសប្បុរសនិយាយជាធម៌អានិយាយជាពាក្យល្អល្អទីបំផុតបោកយើងឈ្ងុយចាញ់បោកឈ្ងុយមែនទេញោមហ្នឹងហើយអាហ្នឹងសម្ដីសប្បុរសរបស់សត្រូវណាសម្ដីសប្បុរសរបស់សត្រូវគឺជាសម្ដីរបស់មច្ចុរាជយល់ទេយល់ហ្នឹងហ្នឹងហើយសម្ដីសប្បុរសរបស់សត្រូវគឺជាសម្ដីរបស់មច្ចុរាជតែបើសម្ដីសប្បុរសរបស់សប្បុរសគឺជាដំណើរដើរទៅកាន់ទីឋានរំលត់ទុក្ខពលគឺព្រះនិព្វានសម្ដីសប្បុរសរបស់សប្បុរសយល់ទេញោមយល់ហើយមិញអត់សូវយល់ទេព្រោះវាចប់អប្រយោគហ្នឹងវាដូចអត់សូវយល់ដែលសម្ដីសប្បុរសរបស់សត្រូវជាសម្ដីរបស់មច្ចុរាជអញ្ចឹងអាត្មាមិនទាន់និយាយរឿងណាអាត្មានិយាយពីសម្ដីសប្បុរសរបស់សត្រូវសត្រូវក្នុងទីនេះមិនមែនអ្នកណាស្អប់យើងទេប៉ុន្តែនិយាយថាសត្រូវគឺជាអ្នកអាក្រក់អញ្ចេះវិញគឺអ្នកអាក្រក់អ្នកបោកអ្នកបន្លំអញ្ចឹងចូលចិត្តនិយាយយ៉ាងណាដើម្បីឲ្យយើងជឿជឿណាហើយសប្តាហ៍ថ្ងៃហ្នឹងយើងក៏ចាញ់បោកច្រើនដោយសារតែជឿដោយសម្ដីរបស់សប្បុរសនឹងឯងយល់ទេញោមហ្នឹងហើយឃើញមករយៈចុងក្រោយហ្នឹងឃើញទេអឺវិនិយោគអស់លីងហ្នឹងហើយវិនិយោគអស់លីងដាក់ទៅបានការប្រាក់ច្រើនយូរទៅអស់លីងគេប្រមូលអស់ជាគេប្រកែកនិយាយមុននឹងគេមកប្រមូលយើងគេនិយាយដែរនិយាយដាក់ទៅយើងបានចំណេញចេះក្នុងមួយខែយើងចំណេញចេះយើងគិតមើលបើយើងដាក់នៅធនាគារបានតែប៉ុណ្ណេះទេប៉ុន្តែបើយកមកដាក់នៅនឹងយើងឯនេះបានប៉ុណ្ណេះចេះគេនិយាយដើម្បីអីយើងជឿមែនទេញោមហ្នឹងយើងជឿធ្វើហើយក៏សម្ដីសប្បុរសរបស់សត្រូវសោះណាញោមជឿទៅអស់លីងថាគេបោកមែនមែនទេញោម ណាមួយទៀតនិយាយពីអ្នកពូកែនិយាយហ្នឹងហើយពូកែនិយាយអញ្ចឹងយើងពិបាកណាស់ណាវិភាគទៅអញ្ចឹងបានទាមទារឲ្យញោមហ្នឹងអ្នកពិចារណាអ្នកស្ដាប់ហ្នឹងពិចារណាញោមហ្នឹងណាពិចារណាដូចមុននឹងជឿអ្វីក៏ដោយក្នុងសង្គមបច្ចុប្បន្នហ្នឹងមុននឹងជឿអីក៏ដោយត្រូវសួរគេឲ្យបានច្រើនច្រកសិនចាំជឿទៅសួរច្រើនច្រកសិនណាហ្នឹងចាំជឿដូចស្មាវះចកេះចឹងឈឺភ្លាមទៅវះផ្លែតអត់មានសួរណាទាំងអស់កាលពី2007ព្រោះទៅពិនិត្យពេទ្យថាបើមិនវះស្វិតជើងឆ្វេងអត់សួរណាលេងវះប្រោបបើសិនជាករណីកាលនោះអាត្មាសួរញោមខាងនេះអូញោមមានយោបល់អូញោមមានយោបល់ចុះអូញោមមានយោបល់ចុះអើរិគុណទៅរកពេទ្យមួយនោះទៀតមើលអូរិគុណចេះមើលប្រហែលជាមិនបានវះទេហើយអាចជាមានកម្លាំងធម្មតាឡើងវាយជាមួយធឿនធារាបានបាទឥឡូវចប់ដល់ពេលហើយយើងអត់អាចសួរគេកម្លាំងយើងវាអត់ខ្លាំងខាងក្រោមហ្នឹងវាធ្វើការខ្លាំងមិនបានដល់ពេលវគ្គ2ទៅវគ្គនៅថៃម្ដងឈឺយើងសួរគេសួរចេះសួរចុះសួរចុះដល់យោបល់ញោមច្រើនថាណាច់នឹងអស់លុយដដែលទៅទៅនោះមកទៅវគ្គខ្វោកដើរបានវិញណាញោមសួរគេជ្រុលជាថាចាញ់បោកគេតែសួរអស់ច្រើនច្រកសិនចាំយើងដាក់ចិត្តជឿអ្នកហ្នឹងណាញោមណាមែនទេញោមចុះបើយើងគ្រាន់តែគេបញ្យល់យើងជឿហ្មងទៅខ្ចីលុយគេយកមកដាក់ហ្មងដើម្បីបានការប្រាក់ខ្ពស់អស់លីងចឹងសួរគេសិនសមតុលនៃសាច់ប្រាក់របស់ធនាគារនីមួយនីមួយមានការប្រាក់ប្រមាណភាគរយហើយនឹងការដែលយើងយកលុយទៅខាងក្រៅហ្នឹងតើប្រមាណភាគរយវិនិយោគហ្នឹងបានប្រមាណភាគរយអញ្ចឹងយើងគិតសិនថ្លឹងថ្លែងសិនបើវាប្រហែលគ្នាលើសគ្នាបន្តិចបន្តួចហើយយើងពិចារណាដល់ឃើញលើសច្រើនពេកកុំអាសិនដូចយើងការប្រាក់ច្រើនខុសពីគេហ្នឹងកុំអាទុកសិនព្រោះលុយយើងមិនមែនចេះតែស្រួលរកទេមែនទេញោមណាណាញោមណាហ្នឹងមិនមែនចេះតែស្រួលរកយកមកប្រគេនលោកមិនមែនចេះតែសប្បាយចិត្តក្នុងការទទួលទេអាណិតញោមដែរណាមិនស្រួលរកទេតើថ្លឹងថ្លែងច្បាស់ដូចមកធ្វើទានហ្នឹងក៏ដោយតើតែច្បាស់ណាស់ជ្រះថ្លាណាស់អស់ពីចិត្តមកថាកណាសប្បាយចិត្តប៉ុណ្ណឹងធ្វើទៅកុំឲ្យញោមនោះមានគេហៅថាកឡក់ផ្លូវចិត្តណាញោមតែកឡក់ផ្លូវចិត្តបុណ្យឡើងមកតាំងពីម៉ោង3ហ្នឹងអាសាបងហើយណាញោមណាហ្នឹងវិភាគចឹងបានទៅរួចឥឡូវយើងស្ដាប់រឿងសិនសម្ដីសពបរោះរបស់សត្រូវគឺជាសម្ដីរបស់មច្ចុរាជហើយរឿងនេះរឿងសត្វទេតែយើងវិភាគមកមនុស្សរឿងសត្វទេហ្នឹងជាដកហ្នឹងមិនថាជាដកពីអតីតកាលមកព្រះអង្គសម្ដែងកាលនោះជាជាតិអីជាជាតិអីជាសត្វអីចឹងមកដល់ឥឡូវនេះតថាគតគឺជានេះសត្វនោះគឺជាតថាគតនឹងឯងធ្លាប់ស្ដាប់ធម៌ចឹងណាហ្នឹងហើយអញ្ចឹងរឿងសត្វឆ្មាតខ្វាក់ហើយនឹងឆ្មាញោមស្គាល់ឆ្មាតទៅឆ្មាហ្នឹងហើយកណ្ដោតែឆ្មាតឥឡូវដូចជាមិនដែលឃើញទេឥឡូវនេះឆ្មាតសត្វឆ្មាតហ្នឹងហើយអញ្ចឹងយើងដឹងសត្វហ្នឹងហើយកាលពីព្រៃនាយនៅនឹងភ្នំកិច្ចកោតហ្នឹងហើយនៅភ្នំកិច្ចកោតក្បែរត្រើយនៃទន្លេគង្គាហ្នឹងហើយដល់ពេលពីភ្នំកិច្ចកោតទៅជាប់ត្រើយនឹងទន្លេគង្គាមានដើមជ្រៃមួយដើមធំដើមជ្រៃហ្នឹងធំណាស់ដើមជ្រៃធំប៉ុន្តែមានប្រហោងច្រើនគេហៅថារូងគល់ដើមឈើហ្នឹងដើមឈើហ្នឹងមានប្រហោងដើមធំប៉ុន្តែប្រហោងវាច្រើននេះអាប្រហោងរូងហ្នឹងគឺជាទីអាស្រ័យនៅនៃសត្វស្លាបហ្នឹងសត្វស្លាបអញ្ចឹងចេះតែមកចូលក្នុងប្រហោងហ្នឹងទៅក៏ធ្វើជាសបុកនៅទៅក៏កូនក៏ចៅតែក្នុងដើមនោះមានតែថ្មាតខ្វាក់ហ្នឹងទេថ្មាតហ្នឹងចាស់ហើយគេហៅថាចាស់ចាស់នោះចាស់កក្រឹកហ្មងណាចាស់ហ្មងថ្មាតចាស់ហើយខ្វាក់ទៀតនៅនឹងដើមជ្រៃហ្នឹងមុនគេបង្អស់បាទដើមជ្រៃហ្នឹងថ្មាតហ្នឹងនៅមុនគេអញ្ចឹងសត្វស្លាបសត្វស្អីណាមិននៅក្នុងរូងហ្នឹងជាមួយនឹងដើមហ្នឹងទាំងអស់គ្នាហ្នឹងតែងតែសត្វថ្មាតហ្នឹង ការពារមិនឲ្យសត្វណាសាហាវមកទេរហូតដល់បាក់សីបាក់សីទាំងឡាយឃើញថ្មាតនឹងជាសត្វស្លូតហើយខ្វាក់ទៀតអញ្ចឹងមានតែជួយនាំគ្នាចិញ្ចឹមរកអាហារជួយចិញ្ចឹមណាមួយដឹងគុណគេផងគេធ្លាប់នៅមុនហើយមើលទៅសត្វទាំងឡាយដែលមានកូនមានចៅតតហ្នឹងដូចមិនឃើញអន្តរាយព្រោះសត្វថ្មាតហ្នឹងទេអ្វីត្បិតថាថ្មាតជាសត្វខូចប៉ុន្តែមើលទៅមិនដែលឃើញវិនាសអន្តរាយដោយប្រការណាមួយដោយសារតែសត្វថ្មាតហ្នឹងទេអញ្ចឹងក៏ចេះជួយចិញ្ចឹមថ្មាតទៅថ្មាតក៏ចេះតែសុខហើយចេះតែជួយកាងជួយកាងហ្នឹងជួយការពារសត្វណាសាហាវសាហាវមកគឺថ្មាតហ្នឹងស្រែកដាក់ឬក៏ហឹមដាក់មិនហ៊ានទេមិនដឹងថាថ្មាតហ្នឹងខ្វាក់ភ្នែកទេញាតិញោមអើយទៅញាតិញោមហ្នឹងហើយរឿងហ្នឹងអញ្ចឹងណាដល់ពេលថ្ងៃមួយមានឆ្មាឆ្មាឆ្មាហ្នឹងឈ្មោះទីខិកណៈឆ្មាឈ្មោះចឹងឈ្មោះព្រោះទីខិកណៈឆ្មាគេឈ្មោះចឹងវាដើររកចំណីញោមវារកមិនបានទេចឹងទៅវាឃើញដើមជ្រៃហ្នឹងមានប្រហោងច្រើនកន្លែងហ្នឹងចឹងដឹងថាក្នុងហ្នឹងមានកូនសត្វច្រើនណាស់ហើយមិនសោះនឹងក៏ចំណាយកម្លាំងរត់ទៅចាប់សត្វព្រោះតែតូចតូចនៅហ្នឹងស្រួលចាប់ស៊ីមកចូលទៅដល់តែចូលទៅថ្មាតវានៅចាំអាផ្លូវហ្នឹងមកថ្មាតចាស់ហ្នឹងចាំផ្លូវហ្នឹងមកហើយថ្មាតចាស់ហ្នឹងធំក្លិនដឹងណាញោមធំក្លិនដឹងអាឆ្មាមកនេះច្រមុះថ្មាតបកែដឹងហាត់មិនទេដឹងដឹងហើយវាស្រែកឲ្យមកថ្មាតហ្នឹងស្រែកឲ្យស្រែកឲ្យឆ្មាឆ្មានេះវាចូលដល់ផុតហ្នឹងហើយវាភ័យខ្លួនដែរឆ្មាថយក្រោយក៏វាមិនកើតតែជ្រុលមកមុខទៅហើយឥឡូវគិតមិនចេះខ្លាចតែអាយុសង្ខារអញមិនតាំងនៅព្រោះតែថ្មាតនេះហើយមើលទៅក៏ចាប់ដើមរនឹកឃើញទេរនឹកពាក្យរនឹកពាក្យយ៉ាងម៉េចញោមដឹងទេឆ្មាគេថាអោបងថ្មាតហើយខ្ញុំនេះណាខ្ញុំជាសត្វឆ្មាតែឆ្មាខ្ញុំគឺឆ្មាអ្នកកាន់សិលគេប្រាប់ចឹងគេប្រាប់ឆ្មាហ្នឹងណារាល់ថ្ងៃនៅទលេកុងគានេះខ្ញុំតែងតែងូតទឹកលាងបាបនៅហ្នឹងឲ្យតែថ្ងៃសិលខ្ញុំរក្សាសិលសិលខ្ញុំមិនដែលដាច់ទេខ្ញុំជាឆ្មាប៉ុន្តែខ្ញុំអ្នករក្សាសិលឆ្មាគេថាអឺអញជឿទេវើយពួកអាឆ្មានេះណាវាស៊ីស៊ីតែកូនសត្វហ្នឹងឯងវាមិនដែលមានឆ្មាណាកាន់សិលទេកុំមកបោកគេចាប់ដល់ទៀតណាអូបងឆ្មាដែរខ្ញុំនៅប្របទលេកុងគានោះខ្ញុំឮសត្វទាំងឡាយគេសរសើរណាស់ថានៅដើមជ្រៃធំមួយហ្នឹងមានបងថ្មាតហើយបងថ្មាតហ្នឹងជាសត្វដែលមានគេហៅថាចិត្តសន្តោសល្អណាស់សត្វណានៅអាស្រ័យនឹងកន្លែងបងថ្មាតឯងហ្នឹងគឺសុទ្ធតែមានសេចក្តីសុខទាំងអស់និយាយទៅមហាករុណាធិគុណរបស់បងថ្មាតឯងធំធេងណាស់ខ្ញុំវាមិនដែលដឹងមុខយ៉ាងម៉េចកន្លែងយ៉ាងម៉េចចង់ស្វែងរកអ្នកដែលមានចិត្តបុណ្យដល់ម្លឹងម្លឹងឥឡូវនេះមកដល់ហើយបងថ្មាតហើយឮគេប្រាប់100ដងមិនស្មើបានជួបបងឯងផ្ទាល់ម្ដងទេល្អមែនថ្មាតក៏នៅតែមនុស្សជាសត្វឆ្លាតដែរថ្មាតហ្នឹងអឺអញជឿទេពោះហ្នឹងវានិយាយតែចឹងវានិយាយចឹងឥឡូវអ្នកឯងចូលមកដល់នេះបានតែអ្នកឯងចេញទៅប្រយ័ត្នបានគឺមានតែស្លាប់នៅទីនេះឆ្មាគេថាទៀតអោបងថ្មាតដែរខ្ញុំមិនស្ដាយទេជីវិតខ្ញុំនោះព្រោះខ្ញុំណាបូជាចំពោះរតនៈទាំងឡាយ3ស្រេចហើយព្រះពុទ្ធព្រះធម៌ព្រះសង្ឃលោភៈក៏ខ្ញុំមិនលោភទោសៈក៏ខ្ញុំមិនក្រោធមោហៈក៏ខ្ញុំមិនវង្វេងសំបីតែជីវិតបើឯងសម្លាប់ក៏ខ្ញុំមិនស្ដាយដែរសម្លាប់ចោះគេថាអញ្ចឹងនេះបច្ចេកទេសនិយាយល្អច្រើនខ្ញុំយូរយូរទៅបាក់ចិត្តថ្ងៃនេះញោមហ្នឹងអញ្ចឹងតែគេផ្អែមយូរយូរបាក់ហើយញោមស្រីស្រីហ្នឹងហើយបកែបាក់នោះឲ្យតែមនុស្សប្រុសផ្អែមផ្អែមមែនទេញោមណោះអេនេះផ្ដាំផ្ដាំអ្នកដែលរឹងមាំដែលធ្វើអីនោះតែបើថាប៉ះមនុស្សប្រុសនិយាយផ្អែមបែបទន់ហើយញោមមិននិយាយញោមទេហួសសេរីហើយញោមនោះបើនិយាយផលិតផលគេថា expire ហើយហ្នឹងតែនិយាយរឿងថា តែលោយ៉ាងណាប៉ះគេនិយាយផ្អែមហើយបកែនិយាយដូចឆ្មាហ្នឹងចឹងយុវតុនណាស់មែនទេញោមតុនហើយជឿថាតុនណាញោមបកែកម្ដងពីរដងគេចេះតែទៅរហូតដល់ថ្ងៃព្រួយគេបាញ់ទៅដល់ថ្ងៃយើងបកែរហូតតែកន្លះខែមួយខែដឹងរឿងគ្នាមែនទេញោមណាចឹងកុំលោចឲ្យសោះសម្ដីជាផ្កាក្លិនកុលាបមែនទេញោមណែសម្ដីជាការក្លិនកុលាបទោះក្រហមស្ងាប់ក៏គេស្ដាប់ឲ្យតែចេញសម្ដីចឹងហើយតែសម្ដីនេះសម្ដីសប្បុរសញោមណាឆ្មាហ្នឹងកំពុងតែនិយាយសម្ដីរបស់សប្បុរសហើយសិតតែអ្នកដល់បរតនត្រ័យជាទីពឹងសិតតែជាអ្នកមិនមានទេលោភៈទោសៈមោហៈរាល់ថ្ងៃបោសុទ្ធសិលខ្ញុំតែងតែងូតទឹកនៅទលេហ្នឹងឯងហើយឡើងមកកាន់សិលហើយចំណីអាហារហូបចុកខ្ញុំមិនដែលចេះតែសម្លាប់នរណាទេចាប់តែត្រីងាប់ងាប់បាក់សីងាប់ងាប់ស៊ីជាអាហារប៉ុណ្ណោះនិយាយចឹងនិយាយយូរយូរថ្មទុនចិត្តប្រោយអើច្បាស់ណាច្បាស់អើចឹងមិនអីទេខ្លួនឯងមាត់ខ្លាំងប៉ុនខ្លួនឯងវាខ្វាក់តែឆ្មាអត់ដឹងថាឆ្មានឹងខ្វាក់ទេឃើញទេញោមទោះបីជាឆ្មានឹងចូលទៅក៏ឆ្មានឹងមើលមិនឃើញដែរតែគ្រាន់តែថាវាចេញអាចំហាយមកវាមិនសូវស្រួលហ្នឹងបានឆ្មានឹងក្រហមតែបើតាមពិតឆ្មាក៏ខ្វាក់គ្នាទេអញ្ចឹងបានរឿងនេះនិយាយរឿងហ្នឹងរឿងយើងបន្តិចពេលខ្លះតិចលឺភ្នែកមើលឃើញតែមើលអត់ដឹងថាហ្នឹងអាក្រក់ឬមិនអាក្រក់ទេមែនទេញោមមើលឃើញដូចខ្វាក់ស្ដាប់លឺប៉ុន្តែដូចខ្លងមកពីអីមកពីគេបកាយនិយាយយើងខ្វះការគិតឯយើងនេះភ្នែកមានតែដូចខ្វាក់មើលក៏មើលមិនឃើញមនុស្សនរណាមើលសបកក្រៅស្គាល់មែនទេញោមញោមមើលស្គាល់ទេសបកក្រៅមិនស្គាល់ទេស៊ីវិល័យពាក់កត្រេកត្រាកត្រេកត្រាថាគាត់ក្រណាស់តែគាត់មានស៊ីវិល័យថាគាត់មានណាស់តែគាត់ក្រមែនទេញោមមិនស៊ីវិល័យធម្មតាធម្មតាថាគាត់ធម្មតាដល់ដឹងរឿងទៅគាត់មិនធម្មតាអញ្ចឹងមើលមនុស្សមិនឃើញទេអញ្ចឹងដូចជាថ្មាតហ្នឹងស្ដាប់បានអីបានប៉ុន្តែខ្វាក់ភ្នែកបានន័យថាមើលចិត្តមើលចរិតរឹកពីឆ្មាហ្នឹងមិនឃើញទេមែនទេញោមណាដល់និយាយចឹងហើយទុនចិត្តឲ្យឆ្មាចូលទៅដើរលេងនៅក្នុងហ្នឹងទៅហ្នឹងហើយដើរទៅនោះដើរមែនដើរគ្រប់រុនទាំងអស់អាដើមជ្រេងហ្នឹងណាដើរមួយរុនវាស៊ី1 2កោចាក់នៅហ្នឹងហ៎វាស៊ីវាស៊ីស៊ីហើយវាចេញពីរុននេះមួយទៀតទៅរុនខាងនោះទៀតវាស៊ីទៀតវាចេញពីនេះវាស៊ីវាចេញនោះវាស៊ីចុះមេសัตว์នោះវាអត់នៅទេនៅតែកូននោះស៊ីទៅអាឆ្អឹងហ្នឹងវាធ្លាក់មកអង្គុលដើមជ្រេងហ្នឹងបាក់សីគេមកមេហើយនឹងឈ្មោលគេមកពីរកស៊ីវិញគេមិនពំចំណីមកឲ្យកូនគេបាត់កូនអញទៅឯណាហើយផ្អើលឆោឡោមកសបុកទៀតថាបាត់កូនអញទៅឯណាហើយផ្អើលទៀតនោះបាត់ផ្អើលផ្អើលផ្អើលស្រាប់តែមើលឆ្អឹងអូសតែឆ្អឹងសัตว์នឹងក្រោមអូសង្ស័យកូនអញងាប់ហើយឆ្មានេះលឺអញ្ចឹងរត់ប្រុចឆ្អែតហើយញោមប្រុចបាក់សីទាំងឡាយតនាំគ្នាប្រជុំជំនុំគ្នាថាកូនយើងស្លាប់គ្មាននរណាក្រៅពីថ្មាតហ្នឹងទេឃើញទេញោមថ្មាតហ្នឹងហើយសំដែងខ្លួនជាមនុស្សល្អតែដល់ឥឡូវនេះខំចិញ្ចឹមយកចំណីឲ្យហូបឲ្យបរិភោគបានរស់ជួយមើលដឹងតែចិត្តល្អឥឡូវស៊ីកូនយើងអស់សាមគ្គីគ្នានាំគ្នាសម្លាប់ថ្មាតចោលទៅឃើញទេញោមដល់ទៅពេលអាអ្នករស់មែនទេឆ្មានោះរត់បាត់ថ្មាតឯនេះងាប់បាត់ឃើញទេញោមរឿងនេះវាមានប៉ុណ្ណឹងតែបើវិភាគទៅលើរឿងហ្នឹងជាមួយយើងរាល់គ្នាហ្នឹងក៏អាចអញ្ចឹងដែរពេលខ្លះគេហៅថាសាច់មិនបានស៊ីទេបើបើគាត់ណាយកឆ្អឹងទៅជួកគេណាសាច់មិនបានស៊ីទេឃើញទេទីបំផុតគេមើលមកថ្មាតជាសត្វអាក្រក់តែថ្មាតជាសត្វល្អសោះមែនទេញោមយើងជាមនុស្សល្អទីបំផុតអ្នកដទៃមើលមកយើងឃើញក្នុងន័យអាក្រក់ទាំងអស់តែយើងមានបំណងល្អសោះអញ្ចឹងក៏មានព្រោះអីព្រោះតែសម្ដីគឺសម្ដីសប្បុរសជារបស់សត្រូវនិយាយហ្នឹងដោយសម្ដីរបស់មច្ចរាជអញ្ចឹងមែនទេញោមណាអញ្ចឹងមនុស្សយើងឥឡូវសម្ដីព្រោះណាស់ណាប្រយ័ត្នចាញ់បោកគេច្រើនគិតបើគិតឲ្យច្បាស់គិតឲ្យវែងកំបែងខ្លីពាក្យខ្មែរគិតឲ្យវែងកំបែងខ្លីវិស័យចង់ស្រីមើលរឹកពីចង់មនុស្សគួរមើលហតិយាចង់ស្ដេចគង់មើលហតិយាបើចង់មនុស្សដូចគ្នាគង់មើលចិត្តភៀវមកមើលអាការៈចេញខុសខាត់ម្ដេចមិញគង់ឃើញបិទឃើញទេអាចង់ហ្នឹងបានន័យថាពិនិត្យមិនមែនចង់ស្អីទេអាចង់ហ្នឹងពិនិត្យអញ្ចឹងឧទាហរណ៍គិតឲ្យវែងកំបែងខ្លីវិស័យចង់ស្រីមើលរឹកពីអាចង់ហ្នឹងមិនមែនចង់អីទេគឺពិនិត្យមើលបើតែចង់បាននាងចង់ខ្សែគប់នាងពិនិត្យមើលចង់ស្ដេច មើលព្រះហតិយាអាចង់ហ្នឹងបានថាចូលទៅគៀកស្ដេចមើលព្រះហតិយាអាចង់មនុស្សដូចគ្នាតោងមើលចិត្តគឺអ្នកធម្មតាធម្មតាហ្នឹងមើលចិត្តគ្នារាប់អានគ្នាយល់ទេញោមហ្នឹងចឹងហើយបានយើងវិភាគទៅលើពាក្យសម្ដីពេលខ្លះសម្ដីខាងមុខផ្អែមខាងក្រោយមិនមែនប្រកាសថាផ្អែមទេណាញោមណាហើយកាខាងមុខប្រៃខាងក្រោយក៏មិនមែនប្រកាសថាប្រៃដែរមុខដូចគ្នាស្លៀកពាក់ដូចគ្នាក៏យើងអត់ដឹងថានឹងបោកយើងដែរមែនទេញោមណាស្លៀកពាក់ពៀនាកមាចូលវត្តដូចគ្នាតែក៏មានចោលដែរមែនទេញោមមើលមិនឃើញទេអញ្ចឹងតើតែយើងស្ដាប់ហើយពិចារណាមុននឹងជឿមុននឹងធ្វើអ្វីគិតឲ្យបានគ្រប់ជ្រុងជ្រោយជាពិសេសសម័យនេះគេហៅថាសម័យសេដ្ឋកិច្ចធ្លាក់ចុះគ្រប់ប្រទេសទាំងអស់រួមទាំងខ្មែរយើងផងកាលណាតាក្រមានល្បិចច្រើនហើយណាញោមណាបើមានមិនសូវមានល្បិចទេតែបើខ្វះខាតដូចគ្នាល្បិចច្រើនហើយបោកមិនទុកទេសំបីតែលោកសង្ឃក៏ដោយណាញោមណាអញ្ចឹងរឿងនេះចង់បញ្ជាក់ជូនញាតិញោមថាសម្ដីសប្បុរសរបស់សត្រូវគឺជាសម្ដីរបស់មច្ចុរាជមានន័យដូចនេះឯងសូមអនុមោទនាហ្នឹងហើយណាណាអ្នកមច្ចុរាជគឺពួកអស់ហ្នឹងសម្រាប់ស្មាតទេតែនរណាអសប្បុរសជាសត្រូវឆ្មាទេមកពោលធរឲ្យស្ដាប់មែនទេញាតិញោមអាហ្នឹងអញ្ចឹងការសម្ដែងធម្មទេសនាប្រហែលប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសដែលក្តីអនុគ្រោះមុននឹងចប់សូមប្រគេនជូនបុណ្យព្រះគុណម្ចាស់ពុទ្ធបរិស័ទញោមញាតសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កពេនៈសមត្តាពធទេសនាសម្ដែងក្នុងនិទានជាដក